ដំណឹងល្អសហព័ន្ធកីឡាប្រដាល់គុនខ្មែរបានសម្រេចបន្ធូរបន្ថយការដាក់វិន័យចំពោះគ្រូសាលោកគ្រូអេពូថងពេលវេលាល្អពេលវេលាជាមួយគ្រុឌសហព័ន្ធកីឡាប្រដាល់គុនខ្មែរសម្រេចបន្ធូរបន្ថយការដាក់វិន័យលោកអេពូថងលោកស្រីសាំងសូម៉ាលីនិងកីឡាការិនីអេយ៉ានុតមកត្រឹម3ខែវិញដោយអនុវត្តវិន័យ4សប្តាហ៍ហើយវិន័យដែលនៅសល់ត្រូវបានផ្ជួយោងតាមសេចក្តីសម្រេចរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរនៅថ្ងៃទី30ខែកក្កដានេះបានសម្រេចបន្ធូរបន្ថយការដាក់វិន័យចំពោះគ្រូសាស្ត្ររបស់លោកគ្រូអេដែលរួមមានលោកអេពូថងលោកស្រីសាំងសូម៉ាលីនិងកីឡាករនីអេយ៉ានុតពីរយៈពេល6ខែមកនៅត្រឹម3ខែវិញដោយអនុវត្តវិន័យ4សប្តាហ៍តែប៉ុណ្ណោះហើយវិន័យដែលនៅសល់ត្រូវបានផ្ជួគួរឲ្យដឹងផងដែរថាការសម្រេចបែបនេះក្រោយមានការសម្របសម្រួលពីគណៈកម្មាធិការសហព័ន្ធកីឡាប្រដាល់គុនខ្មែរក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2024កន្លងទៅនេះដោយគ្រួសាររបស់លោកគ្រូអេពូថងបានសុំការអភ័យទោសនិងទទួលស្គាល់កំហុសចំពោះរឿងជំរងចម្រាស់មួយដែលបានកើតឡើងក្រោយអាជ្ញាកណ្តាលបញ្ឈប់ការប្រកួតកីឡាករមឺនមេឃាឲ្យចាញ់កីឡាករច័ន្ទប៊ុនហឿននៅសៃវៀន PNN កាលពីល្ងាចថ្ងៃទី21ខែកក្កដាកន្លងទៅនេះពេលវេលាល្អពេលវេលាជាមួយគ្រុឌ